ជំរាបសួរបាទខ្ញុំបាទលីហើយសូមជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដោយសារតែឥឡូវនេះយើងកំពុងនៅមុខស្តង់របស់ស្រាប៊ីហ្គេនស្បឹកដែលគាត់ធ្វើការចែកសម្បត្តិរថយន្តក្រុងហ្វ្រីចំនួន100គ្រឿងសម្រាប់បងប្អូនរបស់យើងធ្វើដំណើរទៅកាន់ស្រុកកំណើតដោយឥតគិតថ្លៃតែម្ដងអញ្ចឹងចង់ដឹងថាសកម្មភាពរបស់ពួកគាត់មានយ៉ាងណាហើយអារម្មណ៍របស់បងប្អូនរបស់យើងសប្បាយរីករាយយ៉ាងណានោះសូមតែទស្សនាជាមួយពួកយើងដូចតទៅចុះបងមានអារម្មណ៍មិនដែរនៅពេលដែលទទួលបានសម្បត្តិរបស់យើងប្រើឲ្យចិត្តផ្លៃចឹងចាខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើពួកអីទេថាត្រាប់មានស្បើកហ្នឹងបានជួយកាត់ថយថវិកាឲ្យបានចំណាយពួកអីដូចថាដឹងថាប្រជាជនហ្នឹងមានថវិកាមិនគ្រប់គ្រាន់អីផងពួកអីចូលឆ្នាំហ្នឹងធ្វើឡានឡើងថ្លៃដល់ពេលចឹងត្រាប់មានស្បើកធ្វើអញ្ចឹងធ្វើឲ្យប្រជាជនទាំងអស់ហ្នឹងមានការកាត់ថយថវិកាចំណេញថវិកាបានច្រើនចុះជាចុងក្រោយបងស្រីមានចូលថាការផ្ដាំផ្ញើឬក៏ការអរគុណអីដល់ស្ថាប័នរៀនស្បើកដែរចា៎ជាចុងក្រោយនេះខ្ញុំសូមអរគុណចំពោះរៀនស្បើកដែលបានធ្វើកម្មវិធីនឹងឡើងដើម្បីជួយប្រជាជនអញ្ចឹងសូមឲ្យស្ថាប័នរៀនស្បើកហ្នឹងកាន់តែរីកចម្រើនទៅមុខហើយសូមសំណូមពរឲ្យស្ថាប័នរៀនស្បើកហ្នឹងធ្វើកម្មវិធីអញ្ចឹងរៀងរាល់ឆ្នាំទៅអរគុណច្រើនបងបាទជូនបងធ្វើដំណើរតាមផ្លូវប្រកបដោយសុវត្ថិភាពបាទអរគុណសួស្ដីបងខ្ញុំចង់សូមស្គាល់ឈ្មោះបងបន្តិចបាទខ្ញុំឈ្មោះជុំវរៈបាទចង់ដឹងថាបងមានសុខកំណត់នៅខេត្តណាដែរបាទសុខកំណត់របស់ខ្ញុំកាន់នៅពេញមិនតែភូមិម្ដាយនៅទីមានជ័យស្វាយជីវផលអញ្ចឹងសម្បត្តិថ្ងៃហ្នឹងគឺទៅទីមានជ័យបាទបាទចុះបងគិតមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលទទួលបានសម្បត្តិពី Gensburg Free Free អញ្ចឹងបាទគឺដំណើរជាប្រកបតែមានអារម្មណ៍សុបាយរីករាយណាដោយសារមានការឧបត្ថម្ភពីប្រាវៀ Gensburg ហើយក៏ដូចជារដ្ឋាភិបាលបានមានវិធីវិធានការកាត់បន្ថយនឹងការចំណាយរបស់ជាពលរដ្ឋទាំងច្រើនណាស់បាទចុះជាចុងក្រោយពូមានអារម្មណ៍យ៉ាងណានៅពេលដែលទទួលបានសម្បត្តិហ្នឹងចង់ចង់ថាចង់មានការថ្លែងអំណរគុណរបៀបមិនដែរបាទខ្ញុំបាទសូមថ្លែងអំណរគុណដល់មកចាប់ផងកម្មវិធីដែរដូចជាស្រាវជ្រាវទាំងស្បើកហើយនឹងក៏ដូចជាកងកម្លាំងឬរងរាជរដ្ឋាភិបាលដែលបានគាត់ជួយរៀបនៅកម្មវិធីនេះហើយជាធ្វើឲ្យប្រជាពលរដ្ឋរបស់យើងសប្បាយចិត្តនៅពេលធ្វើទៅបាទចុះកំណត់រៀងខ្លួនបាទសូមអរគុណអូខេអញ្ចឹងចុងក្រោយខ្ញុំក៏ជូនពរពូធ្វើដំណើរប្រកបដោយសុវត្ថិភាពនៅឱកាសឆ្នាំថ្មីបាទសូមអរគុណបើគួយក៏កើតនេះ